សួរបងប្អូនតែគ្នានេះគឺអត់បានទៅព្រៃទេគឺនៅផ្ទះណែងគឺថាមិននេះសាំតប៉ែញ៉ាំមែនទែនបាទសាំតប៉ែច្រើនដោយសារអីគឺដោយសារវានត់ចេះត្រូវគ្នាចុកសរងនឹងគ្នា លោក នេះដាក់ទ្រុងតំណជាមួយគ្នាទេប៉ុន្តែចាក់គ្នាអូគឺថាវាច្រឡំកូនគ្នាវាចំណែនគ្នាស្ទះគ្នាបរយបើមេមួយនោះផងអឺគឺថាស្ទះគ្នាឡើងពេកក្បាលហើយ នឹងបេចក្បាលអស់លេងហើយបាក់ថ្មីម្ខាងទៀតបើមួយនេះវិញទឹកនឹងញើសទេកូន ឯងនិយាយច្រើនម៉េចហ៎ឯងនិយាយច្រើនម៉េច ហើយអានេះគឺថាកូនប្រហែលជា20ជាងទេគឺបាត់កូនអស់នៅសល់នេះបែកបាក់គ្នាអស់លេងអើយជាមន់គឺចំណីគឺយើងប្រើអាហារលេកញ្ចុងអាហារមុនលេកញ្ចុងវាអត់ចេះត្រូវគ្នាសោះគឺយើងអត់បានដាក់កោដាក់អីដូចគេទេគឺយើងប្រើសាមញ្ញសាមញ្ញតែម្ដងគឺផ្សៃយើងបាទ សរសៃហើយទឹកក៏យើងប្រើក្ដុងណាយើងអត់បានប្រើអីឡដូចគេទេគឺដាក់សាមញ្ញម្ដងសួរបងប្អូនតែគ្នាណាគឺអត់បានទៅព្រៃទេគឺនៅផ្ទះណែងគឺថាមិននេះសាំតប៉ែញ៉ាំមែនទែនបាទសាំតប៉ែច្រើនដោយសារអីគឺដោយសារវានត់ចេះត្រូវគ្នាចុកសរងនឹងគ្នា នេះដាក់ទ្រុងតំណជាមួយគ្នាទេប៉ុន្តែចាក់គ្នាអូគឺថាវាច្រឡំកូនគ្នាវាចំណែនគ្នាស្ទះគ្នាបរយបើមេមួយនោះផងអឺគឺថាស្ទះគ្នាឡើងពេកក្បាលអស់ហើយនេះបែកក្បាលអស់លេងហើយបាក់ថ្មីម្ខាងទៀតបើមួយនេះវិញទឹកនឹងញើសទេកូន ងឹបអស់មួយកូន6ងឹបអស់មួយសល់5ហើយអានេះគឺថាកូនប្រហែលជា20ជាងទេគឺបាត់កូនអស់នៅសល់នេះបែកបាក់គ្នាអស់លេងអើយជាមន់គឺចំណីគឺយើងប្រើអាហារលេកញ្ចុងអាហារមុនលេកញ្ចុងវាអត់ចេះត្រូវគ្នាសោះ គឺយើងអត់បានដាក់កោដាក់អីដូចគេទេគឺយើងប្រើសាមញ្ញសាមញ្ញតែម្ដងគឺផ្សៃយើងបាទដាក់ផ្សៃហើយទឹកក៏យើងប្រើក្ដុងណាយើងអត់បានប្រើអីឡដូចគេទេគឺដាក់សាមញ្ញម្ដងវានៅអត់ចេះត្រូវគ្នាជួលគ្នាបែកមុខបែកមាត់អស់លីងដាក់អាហារ បើថាដាក់ក្នុងឲ្យវានៅជុំគ្នាទៅវាស្ទះអានេះដាក់ក្នុងស៊ុំផ្សេងហើយអីផ្សេងហ្នឹងថាស្ទះគ្នានៅក្រៅស៊ុំទៀតអឺយ៉ាប់មកដាក់ទឹកដាក់អីឲ្យខ្ចាយអស់លីង លោក ចំណែកមិននេះផងអឺចិញ្ចឹមប្រហែលជា30ថ្ងៃជាងហើយនេះ30ថ្ងៃ40ថ្ងៃទៅបានប៉ុណ្ណេះទេបាត់គ្នាអស់បើដើរបែកបាក់គ្នាហ្នឹងហើយហើយវីដេអូនេះមានតែប៉ុណ្្នឹងហើយបាទសូមជួយ Subscribe អ្នកមួយផងដើម្បីបានទទួលវីដេអូថ្មីៗបាទ។